ជុតតូនស្តាគ្រាន់តែឃើញចង់ប្រើមកបងប្អូនអានេះយើងយកទៅលាងផ្ទះលាងហាងលាងម៉ូតូលាងឡានអ្វីដែលកាន់តែពិសេសគឺយើងអាចប្រើសម្រាប់ធ្វើអាជីវកម្មហាងលាងម៉ូតូ coating detail ហ្នឹងគឺរកចំណូលបន្ថែមចូលប្រចាំថ្ងៃអញ្ចឹងណាហើយនេះទៅគឺយើងរកចំណូលបានហើយយើងមានឈុតដុសនេះមួយឈុតសម្រាប់ដុសលាងហើយយើងមាន foam ប្រភេទ foam ឡូងបាទអឺសម្រាប់ foam បងបើសិនជាដូចខែនេះផុតខែភ្លៀងយើងអាចប្រើទៅ foam ឡូងលាក់ដីហុយហុយហ្នឹងយើងប្រើ foam ឡូងទៅហើយដុសបើសិនជាយើងអត់ចង់ដុសយើងប្រើប្រភេទ KLCB Pre-Wash អានេះយើងអត់នៅដុសទេខែភ្លៀងក៏ត្រូវខែផុតភ្លៀងប្រឡាក់ដីហុយហុយឡើងក្រាំងបែបហ្នឹងក៏ត្រូវដែរយើងដាក់នេះទៅគឺបាញ់ជំរះទឹកចេញហើយគឺទឹកថ្នាំមើលទៅភ្លឺអាឡូងមានជាតិប្រេងស្អាតតែម្ដងហើយសម្រាប់ជុតតូនស្តាគឺយើងមាន promotion ថែមកំប៉ុងបាញ់ foam ស្រីសាច់ដែលកំប៉ុងនេះយើងលក់នៅក្រៅទេអញ្ចឹងយើងយកមកដាក់ជុត promotion ជាមួយនឹងតូនស្តាអញ្ចឹងបងប្អូនទិញទៅចំណេញបាទកំប៉ុងនេះយើងលក់ធម្មតាមកកប់10ដុល្លារបាត់ហើយអញ្ចឹងយើងមានប៉ុណ្ណឹងប៉ុណ្ណឹងអេម។